កម្ពុជារកចំណូលបានជាង22លានដុល្លារអាមេរិកពីការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរនៅ5ខែឆ្នាំនេះក្នុងរយៈពេល5ខែដើមឆ្នាំ2024កម្ពុជាទទួលបានចំណូលជាង22លានដុល្លារអាមេរិកពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរប្រាសាទកោះកេរនិងកំពង់ផែចុងស្នៀតនេះបើតាមសេចក្តីប្រកាសព័ត៌មានស្តីពីស្ថិតិភ្ញៀវទេសចរបរទេសទិញបានចូលទស្សនារមណីយដ្ឋានអង្គរនាពេលថ្មីគ្រឹះស្ថានអង្គរបញ្ជាក់ថាចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2024ភ្ញៀវទេសចរបរទេសដែលទិញសម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរមានចំនួនសរុប 472,258 នាក់ពោលគឺកើនឡើង 36.98% និងទទួលបានចំណូល 22,206,891 ដុល្លារអាមេរិកកើនឡើង 38.22% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ដោយឡែកសម្រាប់ខែឧសភាឆ្នាំ2024គ្រឹះស្ថានអង្គររកចំណូលបាន 2,289,358 ដុល្លារអាមេរិកពីការលក់បានជូនភ្ញៀវទេសចរចូលទស្សនារមណីយដ្ឋានអង្គរចំនួន 50,879 នាក់ទន្ទឹមនឹងគ្នានោះការប្រមូលចំណូលពីការលក់សម្បត្តិចូលទស្សនាប្រាសាទកោះកេរសម្រាប់រយៈពេល5ខែនេះមានចំនួន 151,905 ដុល្លារអាមេរិកពីភ្ញៀវទេសចរបរទេស 11,127 នាក់និងការលក់សម្បត្តិទូកនៅកំពង់ផែចុងស្នៀតបានចំនួន 4,302 ដុល្លារអាមេរិកផងដែរថាបានដដែលបន្ថែមថារយៈពេល5ខែដើមឆ្នាំនេះរាជរដ្ឋាភិបាលបានឧបត្ថម្ភមូលនិធិនៃមន្ទីរពេទ្យគុណធបុប្ផាកម្ពុជាបានចំនួនសរុប 944,516 ដុល្លារអាមេរិកពីចំណែកនៃការលក់បានជូនភ្ញៀវទេសចរបរទេសចូលទស្សនារមណីយដ្ឋានអង្គរដើម្បីជួយទ្រទ្រង់ក្នុងមូលនិធិសម្រាប់សង្គ្រោះជីវិតកុមារកម្ពុជាយ៉ាងណាមិញអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរដែលវិនិយោគដោយចិននឹងត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងខែវិច្ឆិកាឆ្នាំ2023ពិតជាបានជួយទាក់ទាញអ្នកទេសចរអន្តរជាតិឲ្យមកកំសាន្តនៅខេត្តសៀមរាបកាន់តែច្រើនឡើងជាក់ស្ដែងជាមួយនឹងផ្លូវរត់ប្រវែង 3,600 ម៉ែត្រអាកាសយានដ្ឋានអន្តរជាតិកម្រិត 4E មួយនេះបច្ចុប្បន្នគឺជាអាកាសយានដ្ឋានធំជាងគេរបស់កម្ពុជានិងជាច្រកអន្តរជាតិដ៏សំខាន់ទៅកាន់ឧឈានអង្គរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ